Bismillahirrahmanirrahim. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. បងប្អូនរួមអ៊ីម៉ានទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំសូមរំលឹកជាលក្ខណៈសំខេបតកតងនឹងអ៊ីម៉ានទី6របស់យើងឬក៏រូបិនអ៊ីម៉ានទី6របស់យើងគឺការមានអ៊ីម៉ានជាមួយនឹងកដកដរឬក៏ជឿលើសំណាងល្អសំណាងអាក្រក់ឬក៏វាសនាល្អវាសនាអាក្រក់ដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានរៀបចំ អញ្ចឹងថ្ងៃនេះយើងក្រុមតែរំលឹកជាលក្ខណៈសំខេបត្រួសត្រាសនៅចំណុចដែលយើងបានពិភាក្សាគ្នាជាលក្ខណៈលម្អិតដែលរួមជាមួយនឹងផ្ខតាងដែលយើងបានលើកយកមកពីនៅក្នុងកូរ៉ានហើយនឹងនៅក្នុងសុណាស់របស់នាប៊ីយើងសល្លឡោហុអាឡៃហ៊ីវ៉ាសាឡាំដោយដែលយើងបានដឹងទាំងអស់គ្នាហើយថាយើងមិនអាចនិយាយអ្វីមួយនៅក្នុងច្បាប់របស់អល់ឡោះស៊ុបហានាហូវតាអាឡា ដោយគ្មានផុសតាងបញ្ជាក់នៅក្នុងគម្ពីរកូរ៉ានឬក៏នៅក្នុងសុណាហរបស់នាប៊ីយើងសល្លឡោហុអាឡៃហ៊ីវ៉ាសាឡាំជាមួយនឹងការបកស្រាយការពន្យល់របស់សាហាបត្រព្រមទាំងអ៊ូឡាម៉ាដែលគេទទួលស្គាល់នៅក្នុងពិភពលោកយើងនេះទូទៅអញ្ចឹងខ្ញុំសូមរំលឹកចំណុចដែលយើងបានសិក្សាហើយនោះទាំងអស់មាន4ចំណុច ទាំងអស់មាន4ចំណុចចំណុចទី1តកតងលើគោលការណ៍ដែលយើងត្រូវមានជំនឿឬក៏គោលជំនឿសំខាន់នៅក្នុងអ៊ីម៉ានជាមួយនឹងកដរកដរបានន័យថាយើងត្រូវមានអ៊ីម៉ានជាមួយនឹង4ចំណុចយើងត្រូវមានអ៊ីម៉ានជាមួយនឹង4ចំណុចដើម្បីឲ្យអ៊ីម៉ានជាមួយនឹងកដរកដររបស់យើងខ្លាយជាអ៊ីម៉ានដែលមានលក្ខណៈពេញលេញទី1គឺយើងជឿថាអ្វីៗទាំងអស់ ស្ថិតក្រោមអិលមូស្ថិតក្រោមការដឹងរបស់អល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងលំដាប់ទី1គឺអិលមូលំដាប់ទី1គឺអិលមូលំដាប់ទី2គឺយើងមានជំនឿថាអ្វីៗទាំងអស់ត្រូវបានអល់ឡោះស៊ុបហានាហូវតាអាឡាកត់ត្រាហើយជាស្រេចដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាអាល់គីតាបអញ្ចឹងបន្ទាប់ពីយើងមានជំនឿថាអ្វីៗទាំងអស់ស្ថិតក្រោមការដឹងរបស់អល់ឡោះ គឺយើងត្រូវដឹងថាអ្វីៗទាំងអស់ត្រូវបានកត់ត្រាហើយជាស្រេចនៅក្នុងគម្ពីរឡៅហុលម៉ាហ្វូនៅក្នុងគម្ពីរឡៅហុលម៉ាហ្វូនហើយលំដាប់ទី3គឺអ្វីៗទាំងអស់ស្ថិតក្រោមការចង់ឬក៏ចេតនាចង់របស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាអាល់ម៉ាស៊ីអានឹងអ្វីៗដែលកើតមានឡើងទាំងអស់គឺ ស្រោបតាមការចង់របស់អល់ឡោះស៊ុបហានាហូវតាអាឡាជឹងអ្វីដែលអល់ឡោះមិនចង់ឲ្យកើតមានឡើងមិនអាចកើតមានឡើងនោះទេហើយអ្វីៗដែលអល់ឡោះចង់ឲ្យកើតមានឡើងគ្មានអ្វីមួយអាចទប់ស្កាត់អាចបរិរាំងមិនឲ្យកើតឡើងមាននោះទេហើយនឹងចំណុចទី4គឺអ្វីៗទាំងអស់គឺជាការបង្កើតរបស់អល់ឡោះស៊ុបហានាហូវតាអាឡាទាំងខ្លួនយើងផ្ទាល់ជាមនុស្សហើយនឹងកាយវិការរបស់យើង អ្វីៗទាំងអស់ដែលចេញអំពីយើងទាំងពាក្យសម្ដីទាំងកាយវិការទាំងអ្វីៗទាំងអស់នោះគឺជាការបង្កើតរបស់អល់ឡោះស៊ុបហានាហូវតាអាឡាអញ្ចឹងយើងសរុបមកថាគោលជំនឿដែលយើងត្រូវជឿនោះគឺមាន 4 ទី 1 អិលមូ ទី 2 អាគីតាបាហ ទី 3 ម៉ាស៊ីអះ ទី 4 និងអាលខលហើយ ចំណុចទី 2 ដែលយើងត្រូវសិក្សាបន្តជាលក្ខណៈសង្ខេបគឺយើងត្រូវដឹងថាអ្វីៗទាំងអស់ដែលកើតមានឡើងចេញពីយើងជាពាក្យសម្ដីឬក៏ជាកាយវិការគឺជាជំរើសរបស់យើងផ្ទាល់ហើយនឹងស្ថិតក្រោមលទ្ធភាពរបស់យើងស្ថិតក្រោមលទ្ធភាពរបស់យើងបានន័យថារាល់ពាក្យសម្ដីអ្វីមួយដែលចេញអំពីមនុស្សរាល់កាយវិការអ្វីមួយដែលចេញអំពីមនុស្សគឺស្ថិតក្រោម ជំរើសរបស់មនុស្សផ្ទាល់ហើយនឹងក្រោមលទ្ធភាពរបស់មនុស្សផ្ទាល់បានន័យថាទោះបីយើងទទួលស្គាល់4ប្រការ
ដែលយើងបានរៀបរាប់ខាងដើមមកក៏ប៉ុន្តែទន្ទឹមនឹងយើងទទួលស្គាល់អញ្ចឹងយើងត្រូវទទួលស្គាល់ថាមនុស្សមានជម្រើសហើយនឹងមានលទ្ធភាពដើម្បីអនុវត្តនៅរាល់កិច្ចការផ្សេងៗដែលចេញអំពីគាត់ចំណុចទី3ដែលយើងបានរៀនកន្លងមកហើយដែរនោះគឺយើងមិនអាចយកធ្វើជាភស្តុតាងដើម្បីការពារនៅអ្វីដែលយើងបានធ្វើខុសនោះទេ បានន័យថានៅពេលដែលយើងជ្រុលខ្លួនទៅធ្វើប្រការឌូសាណាមួយយើងមិនអាចអះអាងថាមកពីអល់ឡោះកត់ត្រាឲ្យយើងអញ្ចឹងបានជាយើងទៅធ្វើរឿងអាក្រក់នោះទេអញ្ចឹងតេតតូននឹងផោះតាងរឿងនោះយើងបានពិភាក្សាគ្នាយ៉ាងលម្អិតកាលពីវីដេអូមុនដែលយើងបានពន្យល់តេតតូននឹងរឿងហ្នឹងហើយនឹងចំណុចទី4ដែលយើងបានពិភាក្សាគ្នាដែរនោះ គឺយើងមិនអាចនិយាយថារឿងអាក្រក់កើតឡើងនោះគឺជាការរៀបចំរបស់អល់ឡោះបានទេបានន័យថាអល់ឡោះសុបហានតាឡាមានចេតនាចង់ឲ្យកើតរឿងអាក្រក់នោះទេយើងអាចនិយាយយ៉ាងម៉េចទេអញ្ចឹងអ្វីទាំងអស់ដែលអល់ឡោះបានរៀបចំគឺសុទ្ធតែជារឿងល្អក៏ប៉ុន្តែនៅពេលដែលរឿងនឹងកើតឡើងវាអាចជារឿងអាក្រក់តាក់ទងនឹងទីកន្លែងតាក់ទងនឹងពេលវេលានិងតាក់ទងទៅលើបុគ្គល ដែលកើតមានរឿងនោះហើយទន្ទឹមនឹងរឿងនៅពេលដែលវាកើតឡើងនោះវាជារឿងអាក្រក់ក៏ប៉ុន្តែវាអាចជារឿងល្អសម្រាប់បុគ្គលមួយចំនួនដែរជាពិសេសគឺអ្នកដែលមានអ៊ីម៉ានជាពិសេសគឺអ្នកដែលមានអ៊ីម៉ាននៅពេលដែលគាត់ទទួលរឿងដែលគាត់មិនសប្បាយចិត្តគឺគាត់អត់ធ្មត់ហើយគាត់រៀបរាប់គាត់គិតថាអ្វីៗទាំងនោះជាការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាខ្ញុំគាត់អត់ធ្មត់ ហើយគាត់សង្ឃឹមថានឹងអល់ឡោះនឹងឲ្យប៉ះឡាគាត់នៅពេលដែលគាត់យល់ដូច្នោះអញ្ចឹងបាឡារបស់គាត់ឬក៏រឿងអាក្រក់ដែលកើតឡើងជាមួយគាត់ខ្លាយទៅជារឿងល្អរបស់គាត់វិញខ្លាយទៅជារឿងល្អសម្រាប់គាត់វិញអញ្ចឹងនេះគឺជាបួនចំណុចដែលយើងបានពិភាក្សាគ្នាលម្អិតតកតងនឹងអ៊ីម៉ានជាមួយនឹងកដកកដាត់អញ្ចឹងនេះគ្រាន់តែជាការសង្ខេបឡើងវិញ ដើម្បីសរុបខ្លឹមសារមេរៀនរបស់យើងដែលយើងបានសិក្សាកាលពីបួនវគ្គលើកមុនអញ្ចឹងសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណអល់ឡោះស៊ុបហានាហូវតាអាឡាសូមអរគុណអល់ឡោះស៊ុបហានាហូវតាអាឡាទទួលយកអាម៉ាល់អ៊ីបាដាតដែលល្អរបស់យើងហើយសូមឲ្យមហាបំពេញឌូសាដែលយើងបានធ្វើកន្លងមកហើយនឹងសូមឲ្យក្រុមបានបញ្ចូលយើងទៅក្នុង وصلى الله على نبينا محمد وعلى آله وصحبه أجمعين.